បាទគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាពេលនេះខ្ញុំកំពុងតែស្ថិតនៅទល់មុខនឹងគម្រោងបៃតងឡែនដែលជាប់នឹងមហាវិថីឈ្នះឈ្នះឬផ្លូវទំនប់កប់ស្រូវតែម្ដងដីលក់តម្លៃក្រោមទីផ្សារពុកម៉ែបងប្អូនជាប់នឹងផ្លូវទំហំ12ម៉ែត្រផ្លូវកែងបេតុងស្អាតហើយបើព័ត៌មានលម្អិតវិញពុកម៉ែបងប្អូនទៅស្ដាប់បងប្អូនរបស់ បាទ ខ្ញុំ ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសោមលហ៊ានសូមណែនាំដីលក់មួយកន្លែង800ម៉ែត្រពីមន្ទីរពេទ្យតេជោសន្តិភាពដីកែងជាប់ផ្លូវបេតុង12ម៉ែត្រពេញពុកម៉ែបងប្អូនដែលត្រូវការសង់ជាផ្ទះសំណាក់ជួលយកចំណូលត្រូវការសង់ជាឃ្លាំងជួលយកចំណូលប្រចាំខែឬមួយក៏ចង់សង់ជាវិឡាសម្រាប់រស់នៅ ក្រុងរាជធានីភ្នំពេញនេះអាចមកមើលដីនេះបាន ប្លង់រឹងទំហំ2851ម៉ែត្រការ៉េនិយាយទៅសប្បាយហ៎ពុកម៉ែបងប្អូនឃើញទស្សនភាពដីចាក់ឲ្យស្អាតហើយជុំវិញសុទ្ធតែសំណង់អភិវឌ្ឍហើយណាអត់មែនថានិយាយអត់អភិវឌ្ឍទេ100ម៉ែត្រពីមន្ទីរពេទ្យតេជោសន្តិភាព បាទបន្ទាប់ពីពុកម៉ែបងប្អូនបានស្ដាប់បងប្អូនរបស់ខ្ញុំគាត់បានប្រាប់ពីព័ត៌មានពាក់ព័ន្ធជាមួយនឹងដីកែងហើយហើយរាល់ចម្ងល់និងការណាត់ជួបមកមើលទីតាំងដីពុកម៉ែបងប្អូនអាចទំនាក់ទំនងមកខ្ញុំបាទក៏បាននិងទំនាក់ទំនងទៅក្រុមហ៊ុនបងប្អូនរបស់ខ្ញុំបាទដែលមានលេខនៅខាងលើ។